សួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះអត់ដឹងធ្វើម្ហូបអីទេក៏ទឹកបេះត្រឡាចមួយយកមកឆាយកតែម្ដងទៅបងប្អូនត្រឡាចនេះគឺបេះនៅក្រោយផ្ទះអញ្ចឹងណាពេលដែលយើងឆាគឺយើងចិតប្រទេសស្ដាងស្ដាងហើយកាត់ជាតឹងបែបហ្នឹងមកបងប្អូនសៃសៃអញ្ចឹងគឺឆាប់ឆ្អិនណាបងប្អូនត្រឡាចមកផ្លែទេពេលដែលយើងហាន់ឆាគឺថាបានច្រើនមែនតើបានឡើងមួយចានឡើងកំប៉ុងបងប្អូនមកចានជ័រឡើងប៉ុណ្ណាណៃហើយកាត់ជាសរសៃនេះទៀតពេលដែលឆាទៅគឺមួយឆ្នាំតែម្ដងហើយចំពោះសាច់វិញគឺខ្ញុំប្រើសាច់ជ្រូកយកសាច់សុតតែម្ដងបងប្អូនផ្នែកស្បែកដែលជាប់ខ្លាញ់តិចគឺខ្ញុំលើយវាមកយកកាត់ជាប្រទេសតូចតូចអញ្ចឹងគឺខ្ញុំយកវាទៅចម្រាញ់យកស្បែកដែលជាប់ខ្លាញ់នេះទៅចម្រាញ់ដើម្បីឲ្យចេញជាខ្លាញ់យកឆាជាមួយនឹងសម្លរបស់យើងតែម្ដងគឺខ្ញុំអត់ប្រើប្រេងឆាទៀតទេហើយសាច់នេះដែរប៉ុននេះគឺយ៉ាងច្រើនដែរជិតកន្លះគីឡូតែខ្ញុំកាត់យកតែពាក់កណ្ដាលអញ្ចឹងណាបងប្អូនធ្វើសម្រាប់មនុស្ស4នាក់ចំពោះសាច់វិញយើងត្រូវហាន់ស្ដាងស្ដាងបានឆាទៅចូលជាតិឆ្ងាញ់បើមិនអញ្ចឹងទេអាចច្រាំហ្មងក៏បានដែរបងប្អូនបន្ទាប់ពីហាន់សាច់ជ្រូករាល់ហើយនេះខ្ញុំយកខ្ទឹមមកហាន់ខ្ទឹមនេះគឺខ្ញុំអត់ប្រើខ្ទឹមសទេគឺយកខ្ទឹមក្រហមតែម្ដងមកហាន់ស្ដាងស្ដាងហើយច្រាំវាម៉ត់យកទៅដាក់ឆាជាមួយសម្លយើងគឺថារសជាតិឆ្ងាញ់ខ្លាំងមែនតែនខ្ទឹមក្រហមខ្ញុំចិត្តប្រើជាខ្ទឹមសប៉ុនគ្រាន់ថាម្ដងភិកច្រើនទិញតែខ្ទឹមសយូរយូរម្ដងប្រើទិញខ្ទឹមក្រហមមកប្រើចឹងតែមិនមានខ្ទឹមក្រហមគឺខ្ញុំឆាតែខ្ទឹមក្រហមទេបងប្អូនដោយសារពេលឆាទៅវាក្លិនឈ្ងុយជាខ្ទឹមសទៀតឥឡូវនេះខ្លាញ់យើងបានរំលែងហើយនេះបងប្អូនស្នោខ្លាញ់ស្នោអីនោះយើងទុកឆាជាមួយគ្នាពេលដែលខ្លាញ់យើងរំលែងទៅចេញខ្លាញ់ចេញអីហ្នឹងទៅយើងយកវាឆាតែម្ដងអញ្ចឹងណាចាឆាហើយវាស្ដៅស្រាប់អញ្ចឹងយើងដាក់ខ្ទឹមក្រហមចូលតែម្ដងដាក់ខ្ទឹមក្រហមដាក់ជាមួយនឹងស្ករត្នោតហើយនឹងទឹកត្រីមិញចាឆាដាក់ឲ្យឈ្ងុយតែម្ដងទៅហើយនឹងបន្ថែមជាមួយនឹងប្រេងខ្យងបន្តិចទៅរាល់ហើយនោះក៏យើងចាប់ផ្ដើមចាក់សាច់ជ្រូកចូលតែម្ដងហើយកូរវាឲ្យសព្វឲ្យឆ្អិនល្អមកឲ្យសាច់ជ្រូកយើងឆ្អិនចូលជាតិគ្នាសព្វល្អហើយយើងក៏បន្ថែមគ្រឿងមានដូចជាទឹកស៊ីអ៊ូមិញបន្ថែមទឹកត្រីឥឡូវខ្ញុំបន្ថែមទឹកស៊ីអ៊ូបងប្អូនដាក់ទឹកស៊ីអ៊ូរាល់ហើយនោះក៏យើងបន្ថែមប៊ីចេងបន្តិចមកប៊ីចេងហើយនោះក៏បន្ថែមអំបិលមកចិបបន្តិចដែរបងប្អូនចាដាក់ប៉ុណ្ណឹងមកហើយច្របល់វាចុះឡើងចុះឡើងម្ដងទៀតដើម្បីឲ្យវាចូលជាតិគ្នាកាន់តែសព្វល្អដាក់គ្រឿងតែប៉ុណ្ណេះគឺរួចរាល់ហើយយើងចាប់ផ្ដើមដាក់បន្លែចូលតែម្ដងបងប្អូនឃើញទេបន្លែឡើងមកចានជាន់ក្នុងធំត្រឡាចទៅមួយសពបានច្រើនមែនតែនអញ្ចឹងយើងចាប់ត្រឡាចចូលហើយចាប់ផ្ដើមកូរច្របល់ដើម្បីឲ្យវាចូលជាតិគ្នាល្អចាឲ្យចូលសពហើយសំណុះខ្លាញ់ដែលយើងបានលរជាមួយបងប្អូនពេលតែឆាចូលជាតិគ្នាទន់ល្អមែនតែនវាអត់រឹងទៀតទេវាអត់ស្រួយទេវាទៅជាទន់ស្រួលតាពីស្រួលញ៉ាំខ្លាំងមែនតែនសំណោះខ្លាញ់ហ្នឹងគឺថាឆ្ងាញ់តែម្ដងពេលយើងយកមកឆាឬក៏បងប្អូនអាចយកទៅសឡាក់ក៏បានដែរចាឥឡូវនេះគឺយើងឆាចុះឡើងឆាឡើងទុកឲ្យត្រឡាចរបស់យើងនេះវាឆ្អិនហើយវាពុះសិនណាបងប្អូនហើយបន្ថែមជាមួយនឹងម្រេចបន្តិចដែរថ្ងៃហ្នឹងអត់មានកម្រងថាឆាទេអត់នឹកឃើញដល់លោកអីចឹងចឹងហើយអត់បានទិញលឹកខ្ទឹមទេបងប្អូនថ្ងៃនេះឆាដាក់តែម្រេចអត់បានដាក់លឹកខ្ទឹមទេចឹងមានប៉ុណ្ណាឆាប៉ុណ្ណឹងឯងហើយយើងបើសិនជាបានលឹកខ្ទឹមមកបន្ថែមគឺកាន់តែឈ្ងុយហើយបងប្អូនតែអត់បានទិញលឹកខ្ទឹមចឹងហើយក៏ឆាតែប៉ុណ្ណឹងតែម្ដងទៅឥឡូវនេះសម្លរបស់យើងបានពុះហើយត្រឡាចយើងក៏ចាប់ផ្ដើមបានឆ្អិនដែរបងប្អូនឆ្អិនបាន60-70%ហើយចឹងខ្ញុំទុកឲ្យត្រឡាចវាផុយជាងនឹងទៅទៀតសិនហើយយើងចាប់ផ្ដើមភ្លក់មើលថាសម្លររបស់យើងត្រូវជាតិនៅចឹងណាចាហើយបើសិនជាត្រូវជាតិហើយហ្នឹងត្រូវក៏បន្ថែមបន្ថយអីហ្នឹងក៏តាមចំណូលចិត្តតាមយើងស្លទៅបងប្អូនយើងចង់បានរសជាតិប៉ុណ្ណាគឺដាក់ប៉ុណ្ណឹងឥឡូវនេះគឺល្មមរៀបរាល់ហើយខ្ញុំរៀបចំដួសដាក់ចានហើយបងប្អូនតែប៉ុណ្ណេះគឺឆ្អិនហើយបងប្អូនទាំងអស់គ្នា